ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាសហជីពកម្មករនិងសមាគមមិនទាន់កំណត់ថ្ងៃធ្វើកោតកម្មជាថ្មីទេរងចាំសវនាការនៅថ្ងៃទី 11 កុម្ភៈការប្រកួតជំនាញមេធាវីខាងអំពើហិង្សាក្នុងគ្រួសារត្រូវបានធ្វើជាលើកដំបូងនៅកម្ពុជាការនាំចេញអង្កររបស់កម្ពុជាក្នុងខែមករាឆ្នាំ 2014 ធ្លាក់ចុះបើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំកន្លងទៅកូរ៉េខាងជើងព្រមមានលុបចោលការរៀបចំជំនួបរវាងក្រុមគ្រួសារដែលព្រាត់ប្រាសគ្នានៅក្រៅសង្គ្រាមកងទ័ពអេស៊ីបបដិសេធដំណឹងចុះផ្សាយដោយកាសែត Kuwait ស្ដីពីបេក្ខជនប្រធានាធិបតីរបស់លោកសេនាប្រមុខស៊ីស៊ី RFIកោតកម្មរបស់ក្រុមកម្មកររោងចក្រកាត់ដេរទាមទារឡើងប្រាក់ខែលើកទី 2 នឹងធ្វើឡើងនៅក្រោយថ្ងៃទី 11 កុម្ភៈថ្ងៃ 11 កុម្ភៈតុលាការសាឡាអ៊ូតូនឹងបើកសវនាការដើម្បីសម្រេចថាបាតកោដែលជាកម្មករនិងមេដឹកនាំសហជីពកម្មជនសិទ្ធិមនុស្សរួមទាំងលោកវុនពៅដែលត្រូវចាប់ឃុំខ្លួនកាលពីថ្ងៃទី 2 និងទី 3 មករាអាចនៅក្រៅឃុំឬក៏បន្តជាប់ឃុំតទៅទៀតនេះបើតាមលទ្ធផលនៃកិច្ចប្រជុំរវាងមេដឹកនាំសហជីពកម្មករនិងសមាគមចំនួន 11 ស្ថាប័ននៅព្រឹកថ្ងៃទី 6 កុម្ភៈលេមេងហួររាយការណ៍ពីស្ដារមេដឹកនាំសហជីពកម្មកររបស់លោកអាត់ធុនអ្នកស្រីមុំញឹមនិងសមាគមរបស់លោករងឈុនជាដើមសរុបចំនួន 11 ស្ថាប័នបានជួបប្រជុំគ្នាជាថ្មីនៅព្រឹកថ្ងៃទី 6 កុម្ភៈនេះជាកិច្ចប្រជុំដើម្បីពិភាក្សាលើបញ្ហាប្រាក់ឈ្នួលកម្មកររោងចក្រនិងគម្រោងធ្វើកោតកម្មតវ៉ាឡើងប្រាក់ខែកម្មករជាលើកទី 2 សម្រាប់សម្រួចទៅកិច្ចប្រជុំបានសម្រេចថារងចាំមើលសវនាការនៅថ្ងៃ 11 កុម្ភៈដែលតុលាការស្លាវតោនឹងបើកសវនាការជំនុំជម្រះលើបណ្ដឹងសុំនៅក្រៅឃុំរបស់ក្រុមកម្មករមេដឹកនាំសហជីពនិងសកម្មជនសិទ្ធិមនុស្សទាំង 23 នាក់លោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបញ្ជាក់ថាកិច្ចប្រជុំរវាងមេដឹកនាំសហជីពកម្មករនិងសមាគមទាំង 11 ស្ថាប័នបានព្រមព្រៀងគ្នា 7 ចំណុចរួមមានទាមទារឲ្យដោះលែងបាតកោទាំង 23 នាក់ដែលត្រូវបានចាប់ឃុំខ្លួនកាលពីថ្ងៃទី 2 និងថ្ងៃទី 3 មករាទាមទារឡើងប្រាក់ខែកម្មករឲ្យបានដល់$160និងទាមទារឲ្យចាប់ជនដៃដល់មកផ្ដន្ទាទោសនិងផ្ដល់សំណងដល់ជនរងគ្រោះពីការបង្ក្រាបបាតកម្មដោយហិង្សាជាដើមលោករងឈុនបន្តថាសហជីពកម្មករសមាគមទាំង 11 ស្ថាប័ននឹងធ្វើយុទ្ធនាការព្រមគ្នាជាមួយនឹងសហជីពអន្តរជាតិនៅលើពិភពលោកនៅថ្ងៃទី 10 កុម្ភៈដែលនឹងតវ៉ានៅមុខស្ថានទូតកម្ពុជានៅបរទេសដើម្បីទាមទារឲ្យដោះលែងសកម្មជនសិទ្ធិមនុស្សនិងកម្មករទាំង 23 នាក់នៅព្រឹកថ្ងៃច័ន្ទទី 10 កុម្ភៈដើមសប្តាហ៍ក្រោយសហជីពនិងសមាគមទាំង 11 ក៏នឹងធ្វើសន្និសីទកាសែតឲ្យដាក់ញត្តិទៅកាន់ស្ថាប័នពាក់ព័ន្ធញត្តិទាមទារ 7 ចំណុចនោះគឺជាលទ្ធផលនៃកិច្ចប្រជុំរបស់សហជីពកម្មករនិងសមាគមទាំង 11 នៅព្រឹកថ្ងៃទី 6 កុម្ភៈនេះការដំឡើងប្រាក់ខែកម្មកររោងចក្រត្រូវបានរដ្ឋាភិបាលសម្រេចជាផ្លូវការរួចហើយគឺដំឡើងទាបបំផុត$100ហើយចាប់អនុវត្តពីថ្ងៃទី 1 កុម្ភៈឆ្នាំ 2014 តទៅលោកវងសវណ្ណអគ្គលេខាធិការរងនៃគណៈកម្មការសម្រាប់ដោះស្រាយកោតកម្មបាតកម្មនៅតាមគ្រប់មុខសញ្ញារបស់ក្រសួងកាងារឲ្យដឹងថាគណៈកម្មការស្រាវជ្រាវប្រាក់ខែកម្មករដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីគៀតឈុនកំពុងដំណើរការសិក្សាស្រាវជ្រាវជាជំហានក៏ប៉ុន្តែលោកមិនដឹងថាត្រូវជួបប្រជុំដំឡើងប្រាក់ខែកម្មករជាថ្មីនៅពេលណាទេដោយឡែកសម្រាប់ករណីបាតកោទាំង 23 នាក់ដែលត្រូវបានចាប់ឃុំខ្លួននោះគឺលោកវងសវណ្ណចាត់ទុកថាជាសមត្ថកិច្ចរបស់តុលាការដែលមានឆន្ទានុសិទ្ធិថាត្រូវដោះលែងឬក៏បន្តឃុំឃាំងជនសង្ស័យទាំងនោះតំណាងសហជីពចំនួន 8 នៅថ្ងៃទី 6 កុម្ភៈនេះបានសរសេរលិខិតមួយផ្ញើជូនលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងកាងារដើម្បីស្នើឲ្យថៅកែរោងចក្រក្រុមហ៊ុនផ្ដល់ប្រាក់ឈ្នួលនិងប្រាក់រង្វាន់ទៀងទាត់ដល់កម្មករវិញពីថ្ងៃទី 27 ធ្នូឆ្នាំ 2013 ដល់ថ្ងៃទី 4 មករាឆ្នាំ 2014 នៅក្នុងអំឡុងពេលដែលរោងចក្រព្យួរការងារពេលកម្មករធ្វើបាតកម្មការស្នើសុំនេះគឺបន្ទាប់ពីមានថៅកែរោងចក្រនៅតាមក្រុមហ៊ុនខ្លះបានកាត់ប្រាក់ឈ្នួលកម្មករនិងប្រាក់រង្វាន់ពេលកម្មករធ្វើបាតកម្មក្នុងអំឡុងពេលនោះ
មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR បានជំរុញឲ្យក្រសួងយុតិធម៌និងគណៈមេធាវីកម្ពុជាសហការគ្នាត្រួតពិនិត្យក្រមសីលធម៌និងវិជ្ជាជីវៈចៅក្រមក្នុងដំណើរការសវនាការដើម្បីធានាថាការជំនុំជម្រះមានឯករាជ្យភាពមិនលំអៀងតាមរបាយការណ៍ប្រចាំឆមាសលើកទី 6 ស្ដីពីសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌នៅកម្ពុជាដែលចុះផ្សាយខែធ្នូឆ្នាំ 2013 ត្រូវបានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារកឃើញថាចៅក្រមមួយចំនួននៅតែមិនទាន់អាចប្រកាន់ខ្ជាប់នៅក្រមសីលធម៌ដែលជាហេតុនាំឲ្យមានផលប៉ះពាល់ដល់ដំណើរការកាត់ក្តីចំណែកនិស្សិតមហាវិទ្យាល័យច្បាប់និងកិច្ចការសាធារណៈនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាបានចូលរួមប្រកួតប្រជែងដើម្បីបង្ហាញពីជំនាញខាងមេធាវីនិងចំណេះដឹងរបស់ខ្លួនទាក់ទងទៅនឹងច្បាប់ស្តីពីអំពើហិង្សាក្នុងគ្រួសារការប្រកួតប្រជែងនេះគឺជាផ្នែកមួយនៃការបណ្ដុះបណ្ដាលដែលត្រូវបានធ្វើឡើងក្រោមកិច្ចសហប្រតិបត្តិការជាមួយសាកលវិទ្យាល័យ Holloway នៃទីក្រុងឡុងក្រោមការឧបត្ថម្ភហិរញ្ញវត្ថុពីស្ថានទូតចក្រភពអង់គ្លេសប្រាក់ធីតាជួនព័ត៌មានពិស្ដានិស្សិតផ្នែកច្បាប់នៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាចំនួន 6 ក្រុមបានចូលរួមការប្រកួតប្រជែងក្នុងលំហាត់ប្រឹក្សាអតិថិជនដោយផ្អែកលើករណីជាក់ស្ដែងនៃអំពើហិង្សាក្នុងគ្រួសារការប្រកួតនេះធ្វើឡើងនៅថ្ងៃទី 6 ខែកុម្ភៈនេះនៅឯសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានេះបើយោងតាមសេចក្តីប្រកាសព័ត៌មានដែលចេញផ្សាយដោយស្ថានទូតចក្រភពអង់គ្លេសប្រចាំនៅកម្ពុជាសាកលវិទ្យាល័យ Holloway នៃទីក្រុងឡុងនិងសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដែលបានចេញផ្សាយនៅថ្ងៃនេះលោកគង់ផលៈព្រឹទ្ធសាស្ត្រាចារ្យនៃមហាវិទ្យាល័យច្បាប់និងកិច្ចការសាធារណៈបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាការប្រកួតប្រជែងនេះមានសារៈសំខាន់ខ្លាំងណាស់ក្នុងការកសាងជំនាញមេធាវីនិងចំណេះដឹងរបស់និស្សិតស្តីពីច្បាប់ប្រឆាំងនឹងអំពើហិង្សាក្នុងគ្រួសារក៏ដូចជាគូសបញ្ជាក់អំពីសីលធម៌និងការទទួលខុសត្រូវខាងវិជ្ជាជីវៈសម្រាប់មេធាវីនៅកម្ពុជានៅថ្ងៃអនាគតដូច្នេះនិស្សិតមិនត្រឹមតែរៀនអំពីសៀវភៅប៉ុណ្ណោះទេប៉ុន្តែពួកគេត្រូវរៀនអនុវត្តជាក់ស្ដែងផងដែរលោកបណ្ឌិត Brownie Matthew អនុប្រធានបេសកកម្មនៃស្ថានទូតចក្រភពអង់គ្លេសក៏បានបញ្ជាក់ដែរថាអាទិភាពមួយក្នុងចំណោមអាទិភាពសំខាន់ៗរបស់ស្ថានទូតចក្រភពអង់គ្លេសគឺគាំទ្រការបណ្ដុះបណ្ដាលជំនាញដល់ពលរដ្ឋវ័យក្មេងនៅកម្ពុជាអាទិភាពមួយទៀតគឺកំណែទម្រង់ច្បាប់តុលាការនិងនីតិរដ្ឋលោកអះអាងថាការឧបត្ថម្ភរបស់ស្ថានទូតអង់គ្លេសចំពោះវគ្គស្ដីពីច្បាប់ប្រឆាំងអំពើហិង្សាក្នុងគ្រួសារគឺការប្រកួតប្រជែងចុងក្រោយនេះគឺជាឧទាហរណ៍ដ៏ល្អមួយនៃកិច្ចសហប្រតិបត្តិការជាមួយស្ថាប័ននានានៅកម្ពុជាគួរបញ្ជាក់ថាការប្រកួតនេះត្រូវធ្វើឡើងក្នុងរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី 6 ដល់ថ្ងៃទី 7 កុម្ភៈនេះហើយនៅថ្ងៃដំបូងនេះមាននិស្សិតចំនួន2ក្រុមនឹងចូលរួមនៅក្នុងវគ្គផ្ដាច់ព្រាត់នៅថ្ងៃស្អែកនេះនៅថ្ងៃទី 6 កុម្ភៈនេះអនុរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Hugo Swire បានប្រកាសថាស្ថានទូតអង់គ្លេសនឹងផ្ដល់ជំនួយ 50,000 ផោនឬស្មើនឹង $81,000 ដល់សាលាក្តីខ្មែរក្រហមជាការផ្ដល់ជំនួយថ្មីទៀតដើម្បីជួយដល់ដំណើរការកាត់ទោសមេដឹកនាំខ្មែរក្រហមផ្នែកអន្តរជាតិកម្ពុជានាំចេញអង្ករជាង 21,000 តោនក្នុងខែមករាដើមឆ្នាំ 2014 នេះបើតាមទិន្នន័យពីគេហទំព័រ Oriza ដែលជាបណ្ដាញស្ថាប័ននាំចេញនាំចូលអង្ករចំនួននេះធ្លាក់ចុះបន្តិចបើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ 2013 ប៉ុន្តែនេះមិនមែនជាក្តីបារម្ភឡើយព្រោះថាតាមបទពិសោធន៍នាំចេញជារៀងរាល់ឆ្នាំការនាំចេញក្នុងខែទី 1 ដើមឆ្នាំមានចំនួនតិចហើយនឹងកើនឡើងនៅខែបន្តបន្ទាប់ប្រទេសថៃដែលកម្ពុជានាំអង្ករចេញលំដាប់ទី 6 នៅឆ្នាំ 2013 ឥឡូវនេះមិនអាចជាប់ចំណាត់ថ្នាក់នៅក្នុងបញ្ជីប្រទេសទាំង 32 ដែលកម្ពុជានាំចេញអង្ករនោះទេរចនារីកាអង្ករជាង 21,000 តោនដែលកម្ពុជានាំចេញក្នុងខែមករាដើមឆ្នាំ 2014 នេះជិតពាក់កណ្ដាលជាអង្ករផ្កាម្លិះចំនួននេះបានធ្លាក់ចុះបន្តិចបន្តួចបើធៀបទៅនឹងការនាំចេញក្នុងខែមករាឆ្នាំ 2013 កន្លងទៅដែលកាលនោះការនាំចេញប្រចាំខែជាមធ្យមមានចំនួន 31,000 តោននេះបើតាមទិន្នន័យពីគេហទំព័រ Oriza ដែលជាបណ្ដាញស្ថាប័ននាំចេញនាំចូលអង្ករបើតាម Oriza ជារៀងរាល់ឆ្នាំការនាំចេញអង្កររបស់កម្ពុជាក្នុងខែទី1មានចំនួនតិចប៉ុន្តែនឹងកើនឡើងនៅខែបន្តបន្ទាប់ដូច្នេះការនាំចេញតិចក្នុងខែមករាដើមឆ្នាំមិនមែនជារឿងគួរឲ្យបារម្ភទេក្នុងខែមករាកន្លងទៅនេះកម្ពុជាបាននាំចេញអង្ករទៅកាន់ប្រទេសចំនួន32ក្នុងនោះប្រទេសដែលនៅលំដាប់លើគេមានដូចជាប្រទេសបារាំងប៉ូឡូញម៉ាឡេស៊ីហ្គាប៊ុងហូឡង់និងចក្រភពអង់គ្លេស
ប្រទេសថៃដែលកម្ពុជានាំអង្គចេញលំដាប់ទី6នៅឆ្នាំ2013ឥឡូវនេះមិនបានជាប់ចំណាត់ថ្នាក់នៅក្នុងបញ្ជីប្រទេសទាំង32ដែលកម្ពុជានាំអង្គចេញទេមូលហេតុគឺដោយសារតែស្តុកអង្គក្នុងស្រុករបស់ថៃមានបរិមាណច្រើនលើសលប់កាលពីឆ្នាំ2013កម្ពុជានាំចេញអង្គបានជាង 37,800 តោនកើនឡើងប្រមាណ 84% លើសឆ្នាំ2012ប្រទេសថៃម៉ាឡេស៊ីនិងបណ្ដាប្រទេសនៅអឺរ៉ុបជាគោលដៅនាំចេញអង្គសំខាន់របស់កម្ពុជាកាលពីចុងខែមករាកន្លងទៅថ្មីនេះបើតាមគេហទំព័រ Oriza រដ្ឋាភិបាលប្រទេសអ៊ីតាលីដែលជាប្រទេសផលិតអង្គធំជាងគេនៅអឺរ៉ុបបានស្នើឲ្យសហភាពអឺរ៉ុបបញ្ឈប់ការផ្ដល់ការអនុគ្រោះពន្ធទៅលើការនាំចូលអង្គពីកម្ពុជានិងមីយ៉ាន់ម៉ាដោយលើកហេតុផលថាគោលនយោបាយអនុគ្រោះពន្ធលើការនាំចូលអង្គនេះធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ការផលិតអង្គរបស់បណ្ដាប្រទេសនៅអឺរ៉ុបប្រជាពលរដ្ឋជាង100នាក់ដែលរស់នៅក្នុងឃុំតានូននិងឃុំកោះស្ដេចស្រុកគិរីសាគរខេត្តកោះកុងបាននាំគ្នាមកតវ៉ានៅខាងមុខក្រុមហ៊ុនចិន Union Development Group Co Ltd ដើម្បីឲ្យក្រុមហ៊ុនមួយនេះបញ្ឈប់ការរុះរើដីដំណាំនិងដុតបំផ្លាញផ្ទះរបស់ពួកគាត់ជាមួយគ្នានេះដែរមន្ត្រីអង្គការ Liga do ប្រចាំនៅខេត្តកោះកុងបានសម្ដែងការសោកស្ដាយចំពោះសកម្មភាពរំលោភសិទ្ធិមនុស្សរបស់ក្រុមហ៊ុនចិនមកលើប្រជាពលរដ្ឋខ្មែរហើយមន្ត្រីអង្គការ Liga do ក៏បានអំពាវនាវឲ្យរដ្ឋាភិបាលជួយដោះស្រាយចំពោះបញ្ហានេះផងដែរចំណែកនៅខេត្តកំពង់ស្ពឺចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកំពង់ស្ពឺបានចេញដីកាសម្រេចដាក់ជនត្រូវចោទជាមេដឹកនាំសហជីពកម្មករ5រូបឲ្យជាប់កាតព្វកិច្ចនៃការត្រួតពិនិត្យតាមផ្លូវតុលាការមេដឹកនាំសហជីពសេរីកម្មកររបស់លោកជាមុនីទាំង5រូបនោះពាក់ព័ន្ធនឹងសំណុំរឿងតវ៉ារបស់កម្មកររោងចក្រកាត់ដេរសាព្រីណានៅខេត្តកំពង់ស្ពឺហើយកើតអំពើហិង្សាកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2013វេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជានឹងរៀបចំសិក្ខាសាលាផ្សព្វផ្សាយពីរបាយការណ៍ហិរញ្ញប្បទានការប្រែប្រួលអាកាសធាតុនៅកម្ពុជានៅថ្ងៃទី7កុម្ភៈស្អែកនេះសិក្ខាសាលានេះមានការចូលរួមពីតំណាងរដ្ឋាភិបាលមកពីក្រសួងបរិស្ថានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទក្រសួងពាក់ព័ន្ធអង្គការក្រៅរដ្ឋាភិបាលនិងតំណាងសហគមន៍ផ្សេងៗលោកអ្នកនាងជាទីមេត្រីពិព័រណ៍ភាសាត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំដើម្បីបង្ហាញអំពីវប្បធម៌ភាសានិងការផ្ដោតប្ដូរការសិក្សាពីភាសាមួយទៅភាសាមួយនិងពីប្រទេសមួយទៅប្រទេសមួយគឺស្ថានបោះពុម្ពផ្សាយសាកលវិទ្យាល័យមហាវិទ្យាល័យភាសាអង្គការរៀបចំដំណើរទេសចរភាសាស្ថាប័នរដ្ឋបារាំងនិងអន្តរជាតិព្រមទាំងក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងបានមកជួបជុំគ្នារយៈពេល4ថ្ងៃពីថ្ងៃទី5ដល់ថ្ងៃទី8កុម្ភៈនៅ Ocean Porte de Versailles ក្រុងប៉ារីវិទ្យុបារាំងអន្តរជាតិដែលផ្សាយជា13ភាសាអង់គ្លេសខ្មែរចិនអេស្ប៉ាញបារាំងហាអ៊ូសាគីវ៉ាហ៊ីលីពាក់ប៉ុកទុយហ្គាល់ប្រេស៊ីលរ៉ូម៉ាំងរុស្ស៊ីវៀតណាមក៏បានចូលរួមនៅក្នុងពិព័រណ៍នេះដែរដោយរៀបចំការផ្សាយព័ត៌មានឬធ្វើបទសម្ភាសន៍បទយកការផ្សេងៗអៀងសុកមិញអ្នកកាសែតរបស់យើងក៏បានអញ្ជើញទៅបង្ហាញភាសាខ្មែរនៅក្នុងពិព័រណ៍ភាសាដែរជាមួយនឹងលោកមាសបូរិតគ្រូអានភាសាខ្មែរនៅវិទ្យាស្ថានជាតិភាសានិងអរិយធម៌ចុងបូព៌ាអ៊ីណាកូដែលយើងនឹងវិលមកស្ដាប់នៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃនាពេលបន្តិចទៀតនេះយើងបានព័ត៌មានអន្តរជាតិដែលនិយាយពីឧបទ្វីបកូរ៉េខាងត្បូងឧបទ្វីបកូរ៉េខាងជើងនឹងកំពុងតែលេងល្បែងឆ្មាចាប់កំដរជាមួយកូរ៉េខាងត្បូង24ម៉ោងក្រោយពីបានយល់ព្រមឲ្យមានការរៀបចំជំនួបរវាងក្រុមគ្រួសារដែលបានប្រត់ប្រាស់គ្នានៅក្រៅសង្គ្រាមមកស្រាប់តែនៅថ្ងៃប្រហ័សទី6កុម្ភៈនេះកូរ៉េខាងជើងបែរជាបានព្រមានលុបចោលគម្រោងរៀបចំជំនួបនោះទៅវិញគុយគុនធីរ៉ាជូនព័ត៌មានពិស្ដាវាពិតជាដំណឹងមួយដែលមិនបានធ្វើឲ្យក្រុមគ្រួសារកូរ៉េសប្បាយចិត្តឡើយពិសេសក្រុមគ្រួសារដែលនឹងត្រូវអនុញ្ញាតឲ្យជួបសាច់ញាតិរបស់ខ្លួនជាលើកទី1តាំងពីក្រោយបញ្ចប់សង្គ្រាមជាង60ឆ្នាំកន្លងទៅសូមជម្រាបជូនថានៅថ្ងៃពុធម្សិលមិញកូរ៉េខាងជើងនិងខាងត្បូងបានព្រមព្រៀងគ្នារៀបចំឲ្យមានជំនួបរវាងក្រុមគ្រួសារកូរ៉េដែលព្រាត់ប្រាសគ្នានៅក្រៅសង្គ្រាមរយៈពេល6ថ្ងៃគឺពីថ្ងៃទី15ដល់ថ្ងៃទី20ខែកុម្ភៈនេះនៅភ្នំគុំកាំងក្នុងទឹកដីកូរ៉េខាងជើងជាប់ព្រំដែនជាមួយកូរ៉េខាងត្បូងតែនៅទីបំផុតថ្ងៃនេះរបបក្រុងភ្យុងយ៉ាងបានប្រកាសព្រមានលុបចោលគម្រោងរៀបចំជំនួបនោះវិញការព្រមានលុបចោលនេះត្រូវបានធ្វើឡើងតាមរយៈគណៈកម្មការការពារជាតិដែលជាស្ថាប័នយោធាជាន់ខ្ពស់របស់កូរ៉េខាងជើងស្ថាប័នមួយនេះបានកត់សម្គាល់ឃើញថាវាគួរឲ្យសោកស្ដាយដែលកូរ៉េខាងត្បូងនិងអាមេរិកនៅតែចចេះបន្តធ្វើសម្ពយុទ្ធរួមគ្នាចំពេលដែលកូរ៉េទាំងពីរទើបបានសម្រេចនៅកិច្ចព្រមព្រៀងមួយក្នុងការផ្សះផ្សាជាតិនិងកិច្ចសហប្រតិបត្តិការរួមគ្នាស្ថាប័នយោធាកូរ៉េខាងជើងដដែលបានយល់ឃើញថាគម្រោងសម្ពយុទ្ធរវាងកូរ៉េខាងត្បូងនិងអាមេរិកមិនមែនជាទង្វើឆ្លើយតបនឹងឆន្ទៈផ្សះផ្សារបស់កូរ៉េទេ
ដោយឡែកនៅថ្ងៃនេះដែរក្រុមប្រជុំយ៉ាងក៏បានចោទសហរដ្ឋអាមេរិកពីបទបានបង្ហោះយន្តហោះប្រភេទ B-52 ជាច្រើនគ្រឿងនៅឆ្នេរសមុទ្រប៉ែកខាងលិចឧបទ្វីបកូរ៉េកាលពីថ្ងៃម្សិលមិញទាហានអាមេរិកមិនបានបញ្ជាក់ព័ត៌មាននេះទេតែប្រភពយោធាកូរ៉េត្បូងបានឲ្យដឹងថាការហោះហើរប្រភេទយន្តហោះ B-52 នោះមានមែនតែមានតែមួយគ្រឿងគត់នឹងធ្វើឡើងនៅក្នុងក្របខ័ណ្ឌវឹកវើគួររំលឹកជូនថាមកដល់ពេលនេះកូរ៉េខាងជើងនៅតែបន្តទាមទារយ៉ាងទទូចឲ្យកូរ៉េត្បូងលុបចោលជាបន្ទាន់នៅសមយុទ្ធប្រចាំឆ្នាំដែលក្រុងសេអ៊ូលត្រៀមធ្វើជាមួយសម្ព័ន្ធមិត្តអាមេរិកនៅដំណាច់ខែកុម្ភៈនេះសមយុទ្ធដែលក្រុងប្រជុំយ៉ាងបានចាត់ទុកជាទង្វើត្រៀមរៀបចំជើងព្រួលក្នុងការវាយលុកចូលក្នុងទឹកដីកូរ៉េខាងជើងក៏ប៉ុន្តែទាំងទីក្រុងសេអ៊ូលក៏ដូចជាទីក្រុង Washington បានបញ្ជាក់ម្ដងជាពីរដងថាខ្លួននឹងមិនទទួលយកលក្ខខណ្ឌដាក់ដោយទីក្រុងប្រជុំយ៉ាងនោះទេនៅថ្ងៃនេះទៀតក្រសួងការពារជាតិកូរ៉េត្បូងបានបញ្ជាក់ជាថ្មីថាសមយុទ្ធនឹងត្រូវរៀបចំធ្វើដោយការគ្រោងទុកនិងព្រមានថាគេមិនគួរយកគម្រោងរៀបចំជំនួបរវាងក្រុមគ្រួសារកូរ៉េដែលព្រាត់ប្រាសគ្នានៅក្រៅសង្គ្រាមមកធ្វើជាចំណាប់ខ្មាំងដើម្បីកេងចំណេញខាងនយោបាយឡើយសហរដ្ឋអាមេរិកនៅថ្ងៃប្រហ័សនេះបានដាក់សម្ពាធលើប្រទេសអ៊ុយក្រែនឲ្យឆាប់បញ្ចប់វិបត្តិរបស់ខ្លួនដែលបានកើតឡើងជាង2ខែមកហើយជាការដាក់សម្ពាធបន្ទាប់ពីប្រទេសរុស្ស៊ីដែលជាប្រទេសកាន់ជើងអ៊ុយក្រែនបានប្រមានប្រទេសជិតខាងខ្លួនដែលកំពុងប្រឈមនឹងបញ្ហាសេដ្ឋកិច្ចថារុស្ស៊ីនឹងបង្កហានិភ័យដែលអាចឈានទៅដល់ការលុបបំបាត់កិច្ចព្រមព្រៀងថវិកាសង្គ្រោះដែលមានខ្ទង់ទឹកប្រាក់ប្រមាណជា $15,000 លានពីទីក្រុងមូស្គូដែលឡែកនៅក្នុងបទសម្ភាសន៍មួយផ្ដល់ឲ្យកាសែត Kuwait នាថ្ងៃប្រហ័សទី6កុម្ភៈនេះប្រមុខកងទ័ពអេស៊ីបលោក Abdel Fattah al-Sisi បានប្រកាសឲ្យដឹងថាលោកនឹងឈរឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតប្រធានាធិបតីអេស៊ីបដែលគ្រោងរៀបចំក្នុងរយៈពេល3ខែខាងមុខតែដំណឹងនេះត្រូវបានកងទ័ពអេស៊ីបឆ្លើយបដិសេធភ្លាមៗដោយបានចោទកាសែត Kuwait ថាចុះផ្សាយសម្ដីលោក Sisi មិនច្បាស់លាស់សូមជម្រាបជូនថាគឺប្រមុខកងទ័ពរូបនេះឯងដែលជាតួអង្គធ្វើរដ្ឋប្រហារយោធាទម្លាក់លោកប្រធានាធិបតីមកស៊ីកាលពីខែកក្កដាឆ្នាំ2013យើងស្ដាប់ព័ត៌មានលម្អិតពីគុជគុនធីរ៉ាមានអាយុ59ឆ្នាំលោកសេនាប្រមុខ Abdel Fattah al-Sisi ត្រូវបានគេចាត់ទុកជាមនុស្សខ្លាំងនិងជាអិសរាជជនម្នាក់ដ៏មានប្រជាប្រិយភាពនៅក្នុងប្រទេសអេស៊ីបគឺលោកសេនាប្រមុខរូបនេះឯងដែលប្រជាជនអេស៊ីបទូទៅចង់បានជាប្រធានាធិបតីរបស់ខ្លួននាពេលអនាគតតែគេក៏មិនត្រូវភ្លេចទេថាគឺរូបលោក Abdel Fattah al-Sisi នេះឯងជាអ្នកដែលបានធ្វើរដ្ឋប្រហារយោធាទម្លាក់លោកប្រធានាធិបតីជាប់ឆ្នោតស្របច្បាប់មកស៊ីកាលពីខែកក្កដាឆ្នាំ2013ឆ្លើយនឹងសំណួររបស់កាសែត Kuwait មួយឈ្មោះ Al-Siyasa ក្នុងថ្ងៃនេះដែលសួរថាតើលោកនឹងឈរឈ្មោះបោះឆ្នោតប្រធានាធិបតីនៅពេលខាងមុខដែរឬទេលោកស៊ីស៊ីបានឆ្លើយច្បាស់ថាលោកគ្មានជំរឿនអ្វីក្រៅពីឆ្លើយតបនឹងសំណូមពររបស់ប្រជាជនទេនិងបញ្ជាក់ថាលោកគ្មានការសោកស្ដាយចំពោះការអំពាវនាវរបស់ប្រជាជនឡើយទន្ទឹមគ្នានេះលោកស៊ីស៊ីក៏បានទទួលស្គាល់ពីទង្វើរៀបចំរដ្ឋប្រហារយោធាទម្លាក់លោកប្រធានាធិបតីមកស៊ីដើម្បីឆ្លើយតបនឹងការទាមទាររបស់ក្រុមបាតកោរាប់សិបលាននាក់នៅតាមផ្លូវបច្ចុប្បន្នជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកសេនាប្រមុខ Abdel Fattah al-Sisi បានថ្លែងថាលោកនឹងស្នើសុំជំនួយពីប្រជាជនដើម្បីព្យាបាលជំងឺប្រចាំកាយរបស់អេស៊ីបដែលបានធ្លាក់ដុនដាបខ្លាំងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះតែទន្ទឹមគ្នានេះលោកស៊ីស៊ីក៏បាននិយាយបង្ការទុកជាមុនថាលោកគ្មានដំណោះស្រាយទិបណាមួយដើម្បីបិទបញ្ចប់វិបត្តិតែមួយប៉ព្រិចភ្នែកបានឡើយនឹងថាបើលោកជាប់ឆ្នោតជាប្រធានាធិបតីលោកនឹងអំពាវនាវឲ្យមានសម្ព័ន្ធភាពជាមួយបណ្ដាប្រទេសអារ៉ាប់ដើម្បីធ្វើសង្គ្រាមប្រឆាំងនឹងភេរវនិយមតែប្រតិកម្មភ្លាមៗនៅថ្ងៃនេះកងទ័ពអេស៊ីបបានឆ្លើយបដិសេធដោយបានចោទកាសែត Kuwait ថាបានកែបន្លំពាក្យសម្ដីរបស់លោកស៊ីស៊ីយោងតាមកងទ័ពអេស៊ីបលោកស៊ីស៊ីនៅមិនទាន់បានប្រកាសបេក្ខភាពប្រធានាធិបតីជាផ្លូវការរបស់លោកនៅឡើយទេនឹងថាបើរឿងនេះជាការពិតមែននោះលោកសេនាប្រមុខនឹងធ្វើការប្រកាសជាផ្លូវការនៅចំពោះមុខប្រជាជនអេស៊ីបតែមួយគត់លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFEវិទ្យុបារាំង AIV ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម94.5 MHz
លោកអ្នកស្ដាប់ជាទីគោរពជាបន្តទីនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំដោយអៀងសុកមិញនៅថ្ងៃនេះសុកមិញបានជួបសម្ភាសជាមួយលោកហែមបូរិតសាស្ត្រាចារ្យខ្មែរដែលបច្ចុប្បន្នជាគ្រូអានខ្មែរនៅវិទ្យាស្ថានជាតិភាសានិងអរិយធម៌ចុងបូព៌ាអ៊ីណាកូប្រទេសបារាំងក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយសេនីណាដែលនឹងអធិប្បាយអំពីប្រតិកម្មរបស់ចិនតបនឹងប្រធានាធិបតីហ្វីលីពីនដែលប្រៀបធៀបឥរិយាបថចិនទៅនឹងហ៊ីតលែរបន្ទាប់មកទៀតលោកអ្នកនឹងស្ដាប់នីតិបទយកការរបស់ស៊ុនមេសាដែលនិយាយអំពីអ្នករងគ្រោះមកជាសកម្មជនសិទ្ធិមនុស្សនិងនៅចុងបញ្ចប់កម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយ Tech Date ដែលនឹងលើកឡើងអំពីប្រភពនិងប្រវត្តិភាសាខ្មែរភ្ញៀវប្រចាំថ្ងៃភ្ញៀវរបស់វិទ្យុបារាំងអន្តរជាតិថ្ងៃនេះគឺលោកហែមបូរិតជាសាស្ត្រាចារ្យខ្មែរនៅវិទ្យាល័យព្រះស៊ីសុវត្ថិក្រុងភ្នំពេញនិងបច្ចុប្បន្នជាគ្រូអានខ្មែរនៅវិទ្យាស្ថានជាតិភាសានិងអរិយធម៌ចុងបូព៌ាអ៊ីណាកូអៀងសុកមិញបានជួបសម្ភាសក្នុងឱកាសពិព័រណ៍ភាសានៅប៉ុកតឺវ៉ាក់សៃក្រុងប៉ារីសពេលនេះខ្ញុំសូមប្រគល់ភារៈទៅសុកមិញចាអរគុណម៉ូនីកាជំរាបសួរលោកគ្រូបាទជំរាបសួរអរគុណលោកគ្រូដែលបានអញ្ជើញមកកាន់ស្តង់ពិព័រណ៍ភាសារបស់វិទ្យុបារាំងអន្តរជាតិ RFI ដោយផ្ទាល់តែម្ដងដើម្បីជជែកពិភាក្សានិងបង្ហាញអំពីភាសាខ្មែរដល់សាធារណជននៅដែលស្ដាប់វិទ្យុបារាំងអន្តរជាតិផងនិងសាធារណជនដែលកំពុងតែស្ថិតនៅក្នុងទីតាំងពិព័រណ៍ភាសាប្រចាំឆ្នាំនៅឯប៉ុកតឺវ៉ាក់សៃទីក្រុងប៉ារីលោកគ្រូជាសាស្ត្រាចារ្យនៅវិទ្យាល័យព្រះស៊ីសុវត្ថិក្រុងភ្នំពេញក៏ប៉ុន្តែបានអញ្ជើញមកបង្រៀនភាសាខ្មែរនៅក្នុងប្រទេសបារាំងនៅក្នុងវិទ្យាស្ថានជាតិភាសានិងអរិយធម៌ចុងបូព៌ាប្រទេសបាទគឺខ្ញុំចាប់ផ្ដើមមកបង្រៀននៅអ៊ីណាកូនេះគឺនៅឆ្នាំសិក្សា2010-2011បាទរហូតមកដល់សប្តាហ៍ថ្ងៃនេះចូលឆ្នាំទី4ហើយចាតើការបង្រៀនភាសាខ្មែរនៅក្នុងទឹកដីបារាំងនៅវិទ្យាស្ថានអន្តរជាតិរបស់អញ្ចឹងតើលោកគ្រូមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះបទពិសោធន៍ការងារនៅពេលនេះចាបាទចំពោះកិច្ចការដែលខ្ញុំបានមកបង្រៀននៅអ៊ីណាកូនេះខ្ញុំឃើញថាបទពិសោធន៍ដែលធ្លាប់មានកន្លងមកគឺវាមានការផ្លាស់ប្ដូរបន្តិចដែរបាទពីព្រោះបទពិសោធន៍ដែលខ្ញុំធ្លាប់បង្រៀននៅស្រុកខ្មែរគឺយើងធ្លាប់បង្រៀនកូនខ្មែរសុទ្ធតែម្ដងបាទមកទីនេះយើងមានជនជាតិរួមមានកូនសិស្សដែលខ្ញុំធ្លាប់បង្រៀនមានជនជាតិខ្មែរយើងកើតនៅស្រុកបារាំងចាជនជាតិខ្មែរមកនៅស្រុកបារាំងតែគេមានកំណើតនៅស្រុកខ្មែរមានជនជាតិបារាំងសុទ្ធមានជនជាតិបរទេសផ្សេងទៀតក៏មានដែរដូចឥណ្ឌាដូចឥណ្ឌូនេស៊ីមានថៃនិងឡាវដែរបាទចានៅស្រុកខ្មែរប្រសិនបើយើងរៀនភាសាអង់គ្លេសភាសាបារាំងឬក៏ភាសាផ្សេងទៀតគឺជាមធ្យោបាយសម្រាប់ឈានឆ្ពោះទៅរកទីផ្សារការងារឬក៏ទៅកន្លែងផ្សេងចុះតើក្រុមនិស្សិតដែលមេរៀនភាសាខ្មែរនៅក្នុងប្រទេសបារាំងនេះគាត់មានចំណង់ចំណូលចិត្តនឹងអ្វីដែលជាតាក់ទាញឲ្យពួកគាត់មករៀនភាសាខ្មែរចា៎បាទនៅក្នុងចំណុចនេះខ្ញុំរកឃើញថានិស្សិតដែលមករៀនភាសាខ្មែរនៅក្នុងប្រទេសបារាំងនេះបើជានិស្សិតជាជនជាតិខ្មែរយើងភាគច្រើនជាមនុស្សចាស់បាទដូចថាគាត់ភ្លេចចឹងគាត់ចង់រំលឹកឡើងវិញឯនិស្សិតជាជនជាតិបរទេសភាគច្រើនគឺគាត់ចង់រកទីផ្សារការងារនៅស្រុកខ្មែរយើងដែរហើយពិសេសអ្នកខ្លះគាត់ស្រាវជ្រាវទៅខាងវប្បធម៌អរិយធម៌ខ្មែរគាត់ចង់ស្គាល់ពីភាសាខ្មែរយើងឲ្យច្បាស់កូនខ្មែរដែលកើតនៅស្រុកបារាំងនេះភាគច្រើនគឺគាត់អត់ចង់ភ្លេចភាសាជាតិកំណើតរបស់គាត់ចានិយាយជារួមទៅគឺថាបំណងគឺមានតែមួយគឺរកទីផ្សារការងារចាប់អារម្មណ៍នៅវប្បធម៌ភាសាខ្មែរនឹងតែម្ដងមិនចង់បាត់បង់ចុះតើការបង្រៀនដែលលោកគ្រូមានប្រសាសន៍មិញថាពិបាកមានបទពិសោធន៍ខុសពីការបង្រៀននៅស្រុកខ្មែរតើវាខុសគ្នាយ៉ាងម៉េចដែរទេចាបាទខុសគ្នាត្រង់ថានៅទីនេះខ្ញុំចែកចេញជា3កម្រិតខុសគ្នាបើពិបាកក្នុងការបញ្ជ្រាបចំណេះដឹងដល់សិស្សវាមាន3កម្រិតទី1ដែលសិស្សដែលគាត់ជាជនជាតិខ្មែរដែលមានក្តាមកំណើតកើតពីខ្មែរមកវិញអានឹងគាត់អត់ចេះសរសេរតែគាត់ចេះស្ដាប់គាត់ឆាប់យល់កូនសិស្សកម្រិតទី2ដែលថាការលំបាកទី2នេះគឺកូនសិស្សដែលខ្មែរប៉ុន្តែគាត់មានកំណើតកើតជានៅស្រុកបារាំងគាត់ធ្លាប់ស្ដាប់ឪពុកម្ដាយនិយាយតែគាត់និយាយអត់ចេញគាត់អាចយល់បានតិចតួចក៏ប៉ុន្តែការនិយាយគឺពិបាករបស់គាត់តែសេក៏អត់ចេះប៉ុន្តែយ៉ាងណាក៏គាត់នៅមានកម្រិតមួយពិបាកបន្តិចដែរណាចំពោះនិស្សិតដែលជាជនជាតិបរទេសសុទ្ធតែម្ដងអាហ្នឹងគឺការយល់ដឹងក៏កាន់តែពិបាកជាងកូនសិស្សយើងដែលខ្ញុំមានឈាមជ័រជាខ្មែរនឹងបន្តិចដែរបានន័យថាបើក្នុងការបង្រៀនហ្នឹងត្រូវបែងចែកជាក្រុមបាទក្នុង niveau តែមួយហ្នឹងប៉ុន្តែក៏ត្រូវតែបែងចែកដែរឃើញទេចាបាទ
ចំពោះកូនសិស្សបរទេសហ្នឹងថាតើការលំបាករបស់ពួកគាត់ខ្លាំងហ្នឹងលំបាកយ៉ាងម៉េចដែរទៅចាពិបាកហ្នឹងមានច្រើនចំណុចដែរដែលខ្ញុំសង្កេតឃើញទី1គឺការអំណាចនៅក្នុងអំណាចតែម្ដងដែលគាត់ពិបាកពីព្រោះនៅក្នុងភាសាខ្មែរយើងបាននិយាយអំពីសូរស្រៈនិងសូរព្យញ្ជនៈហ្នឹងគឺយ៉ាប់មែនទែនយ៉ាប់សម្រាប់អេឌីតយ៉ាងនឹងខ្ញុំទទួលស្គាល់ពីព្រោះព្យញ្ជនៈខ្មែរយើងនៅក្នុងកំណត់ត្រាមានតែ33តួទេក៏ប៉ុន្តែក្នុងការប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃយើងឃើញមានដល់44តួឯបូកផ្សំជាមួយនឹងជើង31ទៀតឡើងប្រមាណហើយច្រើនឃើញទេចាបាទអេសូរស្រៈដូចគ្នាសូរស្រៈនៅក្នុងកំណត់ហើយគេដាក់តែ21ទេក៏ប៉ុន្តែនៅក្នុងការប្រើប្រាស់មានដល់ទៅ26តួ26តួហ្នឹងបើសិនជាយើងគិតពីសូរវិញយើងត្រូវគុណនឹង2ទៀតចាឃើញទេចាអញ្ចឹងបានថាយ៉ាប់ចំពោះអេទីតយ៉ាងដែរហើយស្រៈដែលជនជាតិបរទេសដែលគ្មានសោះតែម្ដងដែលគ្មានសូរនឹងតែម្ដងគឺស្រៈហើយនឹងស្រៈក៏សោះsẽពិបាកសម្រាប់គាត់តែម្ដងយ៉ាប់មែនទែនហើយនឹងជើងជំនះមានមួយដែលគាត់ពិបាកគាត់ប្រណងសេអត់ចេញទេងោគាត់ប្រណងសេអត់ចេញតែម្ដងចាពិបាកមែនហ្នឹងចុះថាតើនៅក្នុងការបង្រៀននៅក្នុងសម័យបច្ចុប្បន្ននេះដោយសារថាជាសម័យកុំព្យូទ័រសម័យអ៊ីនធឺណិតដែលមានប្រព័ន្ធព័ត៌មានវិទ្យាគ្រប់បែបយ៉ាងសឹងថាទូលំទូលាយមែនទែនថាតើការដែលមានសម្ភារៈទាំងអស់នោះមធ្យោបាយទាំងអស់នោះថាតើអាចជួយក្នុងការឲ្យនិស្សិតនោះងាយចាប់ងាយយល់ងាយសិក្សាភាសាខ្មែរដែរឬទេបាទពិតប្រាកដណាស់រឿងហ្នឹងគឺចំពោះកិច្ចការដែលគាត់ស្រាវជ្រាវឬក៏រៀនតាមប្រព័ន្ធអ៊ីនធឺណិតហ្នឹងគឺគាត់ចង់ខ្លាំងជាងយើងគ្រូទៅទៀតព្រោះគាត់ជាក្មេងជំនាន់ក្រោយគាត់ខ្លាំងខាង informatics ចាអញ្ចឹងដូចផនអក្សរយើង Unicode ចាពីមុនគឺគាត់ប្រើមាន Lemon មាន ABC អាហ្នឹងពិបាករកជើងណាខ្មែរយើងភាសាអក្សរក្រមខ្មែរយើងហ្នឹងដល់ទៅពេលឥឡូវគាត់មានប្រព័ន្ធ Unicode ហ្នឹងគឺគាត់ស្រួលរកជើងរកអីបានស្រួលណាស់បាទមិនពិបាកទេបាទន័យថាពីមុនមកគាត់ត្រូវបើសិនជាប្រើ Lemon ត្រូវប្រើ ABC គាត់ត្រូវចងចាំបាទហ្នឹងហើយគាត់ត្រូវចងចាំស្រៈផងជើងផងពិសេសជើងដែលពិបាករកជើងព្យញ្ជនៈគឺពិបាកមែនទែនចាចំណែកស្រៈពេញតួដែលក៏ពិបាករកមែនទែនបាទចាដល់ពេលមកឥឡូវជាមួយនឹងប្រព័ន្ធ Unicode គាត់ស្រួលវិញបាទចុះតើមានលោកគ្រូដែរមានបានទទួលការតវ៉ាទាញឬស្រែកធ្ងររបស់និស្សិតថាUnicode នឹងពិបាកពីព្រោះមើលឃើញបាត់ជើងបាត់ដៃអីថាតើមានបញ្ហាករណីហ្នឹងកើតឡើងចំពោះនិស្សិតខ្មែរដែលគាត់មករៀនភាសាខ្មែរដែលគាត់ចង់ដឹងអក្សរខ្មែរនឹងដែរទេមានខ្លះដែរបាទមានដោយសារការដែលគាត់ប្រើនេះអាស្រ័យទៅលើដែល ordinator គាត់ចាជួនអី ordinator គាត់Mac Apple ណាចា Macintosh អានឹងពិបាករកផ្សេងគឺថាវាផ្សេងពីគ្នាដល់ពេលរបស់គាត់ជាមួយនឹង Windows ហ្នឹងរឿងផ្សេងរបស់គាត់ទៀតអញ្ចឹងការដែលយើងរកជើងឬក៏ដកឃ្លាហ្នឹងគឺវាខុសគ្នាអាមួយគេចុចទៅលើអា shift នោះហើយគេចុចទៅលើអា space ហ្នឹងដើម្បីឲ្យវាដកឃ្លាដើម្បីរកជើងគ្នាដល់ពេលមួយទៀតបើសិនជាតាមប្រព័ន្ធដែល Macintosh នោះគឺគាត់ត្រូវចុចទៅលើអក្សរ G ដើម្បីរកជើងឃើញទេអាហ្នឹងវាគាត់ខុសគ្នាចឹងតិចទេបាទណាប៉ុន្តែគ្មានបញ្ហាអ្វីទេបើឲ្យតែអ្នកណាគេបានបញ្ចូលប្រូកម្មវិធី Unicode ចូលទៅគឺគ្រប់គ្រាន់ហើយចាហើយចុះនៅក្នុងចំណុចមួយទៀតបើសិននិយាយថាអ្នកដែលចាប់អារម្មណ៍នឹងភាសាខ្មែរហើយតែជាមិនរួចតែតែមានប្រើប្រាស់ឲ្យប្រព័ន្ធសង្គមព្រោះវាជាប្រព័ន្ធវាចាស់ Facebook ជាពិសេសយើងនិយាយជាចឹងសម្រាប់នេះព្រោះថាវាជាសម័យកាលគេទៅហើយបាទតែលោកគ្រូយល់យ៉ាងណាដែរនេះខ្ញុំសួរមតិយោបល់លោកគ្រូផ្ទាល់តែម្ដងថាតើនៅការដែលក្នុងករណីខ្លះអ្នកខ្លះគេទៅសេអក្សរខ្មែរតែម្ដងអានឹងគឺជាសម្រាប់និស្សិតគឺជាការល្អមួយហើយពីព្រោះយើងអាចបានឲ្យគាត់ជួយចម្រើនពាក្យពេចន៍ក៏ប៉ុន្តែមួយករណីទៀតនោះគឺតែសេជាអក្សរឡាតាំងតែម្ដងថាតើចំណុចនេះវាមានប្រយោជន៍ខ្លះទេសម្រាប់ការសិក្សាសម្រាប់និស្សិតដែលគាត់មកជានិស្សិតរបស់លោកគ្រូនេះចាខ្ញុំថាមានផលប្រយោជន៍ទាំងពីរបានថាហេតុអីបានថាមានផលប្រយោជន៍ទាំងពីរអញ្ចឹងពីព្រោះបើនិស្សិតបានរៀនភាសាខ្មែរគាត់អាចប្រើជាអក្សរក្រមខ្មែរយើងឃើញទេប៉ុន្តែនិស្សិតខ្លះគាត់បានរៀនភាសាខ្មែរទេដូច្នេះគាត់ចង់និយាយភាសាខ្មែរដែរអញ្ចឹងគាត់ចាំបាច់ត្រូវប្រើអក្សរក្រមឡាតាំងហើយឃើញទេដើម្បីឆ្លើយឆ្លងគ្នាក៏ប៉ុន្តែខ្ញុំសង្កេតឃើញនិស្សិតដែលរៀនជាភាសាខ្មែរយើងដែលប្រើជាភាសាខ្មែរខ្ញុំថាផ្ដល់ផលប្រយោជន៍ច្រើនណាស់ជួយជំរុញចំណេះដឹងគាត់កាន់តែខ្ពស់
ទោះបីគាត់សរសេរទៅមានខុសបន្តិចបន្តួចក៏ដោយឃើញទេចាអានេះយើងសម្រាប់ថ្ងៃក្រោយយើងអាចកែសម្រួលបានតែសំខាន់គឺនៅពេលដែលគាត់ប្រើជាអក្សរក្រមខ្មែរនេះខ្ញុំឃើញថាមានផលប្រយោជន៍មែនទែនបាទចាខ្ញុំឃើញលោកគ្រូនិយាយមកជាមួយនឹងមានកំណត់ហេតុនិងបញ្យល់ផងអំពីថានៃការបង្រៀននៃការលំបាកនឹងអីខ្ញុំចង់ឲ្យលោកគ្រូរំលឹកឡើងវិញបន្តិចចំណុចដែលលោកគ្រូគាត់ចូលមកនឹងបង្ហាញថាភាសាខ្មែរមានលក្ខណៈពិសេសលក្ខណៈពិបាកយ៉ាងម៉េចហ្នឹងណាបាទនៅក្នុងចំណុចដែលខ្ញុំបានកត់ត្រាបន្តិចបន្តួចមកហ្នឹងគឺខ្ញុំគ្រាន់តែកត់ត្រាចំនួន5ចំណុចជាគោលទី1គឺកម្រិតការបញ្ជ្រាបចំណេះដឹងដល់និស្សិតហ្នឹងដូចខ្ញុំបានជម្រាបពីដើមមកហើយដូចថាវាមាន3កម្រិតដែលឲ្យយើងពិបាកហ្នឹងណាបាទហើយចំណុចទី2ទៅលើកម្មវិធីដែលគេដាក់នៅក្នុងInaco នោះដូចថារៀងខ្លីបន្តិចវាអត់គ្រប់គ្រាន់ទេណាសូមឲ្យវែងជាងនឹងបន្តិចតាមកំណត់ខ្ញុំឯណាបាទហើយនឹងចំណុចទី3ដែលជាផលវិបាកដែរនៃការលំបាកដែរនិស្សិតភាគច្រើនគាត់ធ្វើការហើយនិស្សិតមួយចំនួនទៀតគាត់រៀន2-3មហាវិទ្យាល័យខុសផ្សេងគ្នាអញ្ចឹងម៉ោងពេលដែលការវិភាគដែលគេដាក់ហ្នឹងវាចាប់ដើមវាឆាប់ពេកម៉ោង2ចូលម៉ោង3ចូលអញ្ចឹងនិស្សិតភាគច្រើនគាត់អាប់សង់ឃើញទេគាត់មានពេលមកទេគាត់ជាប់ធ្វើការរហូតដល់ម៉ោង5បានគាត់ចេញអានឹងជាការលំបាកមួយដែរឃើញទេការលំបាកទី4ក្នុងអំណាចដូចខ្ញុំបានជម្រាបមិញអញ្ចឹងពីព្រោះភាសាខ្មែរយើងអត់មានដកឃ្លាទៅសេជាប់គ្នាអញ្ចឹងគាត់ពិបាកគាត់ដូចថាភាសាបារាំងគេមានពាក្យមួយដកឃ្លាមួយមើលឃើញដោយច្បាស់តែម្ដងច្បាស់ដល់ពេលខ្មែរយើងទៅសេជាប់គ្នារហូតសម្រាប់ដកឃ្លាមួយយូរដែរឃើញទេវែងដែរសម្រាប់ដកឃ្លាមួយអញ្ចឹងនឹងជាផលវិបាកមួយដែរសម្រាប់និស្សិតគ្នាក្នុងការអានឃើញទេហើយដល់ពេលចំណុចទី5ដែលខ្ញុំកត់សម្គាល់ចង់និយាយថាអក្សរក្រមខ្មែរដូចខ្ញុំបានជម្រាបមិញអញ្ចឹងឃើញទេរូបរាងពិតប្រាកដនៅក្នុងកំណត់ត្រាលោកកត់ត្រាតែ33តួឯងប៉ុន្តែខ្មែរយើងត្រូវបង្កើត11តួផ្សេងទៀតសម្រាប់បង្គ្រប់គូរបស់វាគ្រប់តួជាទាំងអស់ត្រូវតែមានគូអានេះយើងនិយាយនៅក្នុងការអនុវត្តប្រចាំថ្ងៃទេណាតែនៅក្នុងកំណត់ត្រារបស់បុព្វបុរសឬក៏អ្នកវិទ្យាករមុនមកគាត់ដាក់តែ33តួទេឃើញទេប៉ុន្តែយើងត្រូវប្រើវណ្ណយុត្ត12ដើម្បីបង្កើតតួជាជា11ទៀតដើម្បីបង្គ្រប់គូអាហ្នឹងផ្សេងទៅប៉ុន្តែបើយើងពិនិត្យទៅលើសូវាមានតែ21សូទេចាបាទពីព្រោះអក្សរថវាមានដល់ទៅ4ខ្មែរយើងថ2ថ2ឃើញទេអញ្ចឹងវាកាត់សូតែត្រឹសតែមួយទេអញ្ចឹងបានវាកាត់បន្ថយមិននៅសល់ត្រឹមតែ21សូឃើញទេប៉ុន្តែបើនិយាយពីរឿងស្រៈវិញស្រៈយើងវាមានសរុបទាំងអស់វាមាន26ស្រៈនិស្ស័យណាបាទស្រៈនិស្ស័យ26ប៉ុន្តែនៅក្នុងកំណត់ហេតុរបស់កំណត់ត្រារបស់អស់លោកមុនគាត់ដាក់តែ25ទេ21ទេសំទោសបាទនេះខ្ញុំជឿជាក់ថានេះប្រហែលជាបទពិសោធន៍មួយនៅរយៈពេល4ឆ្នាំដែលបានអញ្ជើញមកបង្រៀនភាសាខ្មែរនៅក្នុងប្រទេសបារាំងដល់និស្សិតដែលមិននិយាយភាសាយើងសោះឬក៏អ្នកខ្លះដែលមិនស្គាល់វប្បធម៌មិនស្គាល់ភាសានេះទៅទេណោះប្រហែលជាខុសប្លែកខ្លាំងហើយលោកគ្រូប្រហែលជាពេលនេះឯងនឹងចាប់អារម្មណ៍ថានឹងមានការលំបាកខ្លាំងជាងការបង្រៀននៅស្រុកខ្មែរបាទពិតប្រាកដណាស់ហើយណាមួយទៀតខ្ញុំឃើញថាដែលពេលរយៈពេលដែលខ្ញុំមកបង្រៀននេះខ្ញុំមានលទ្ធភាពដែលស្វែងយល់ឃើញអញ្ចឹងពីមុនខ្ញុំបានចាប់អារម្មណ៍ដែរខ្ញុំមើលទៅតាមសភៅដែលវិទ្យាករកត់ត្រាមុនមក21គឺ21ហើយមិនចឹង33គឺ33ហើយដល់ពេលខ្ញុំមកបង្រៀនអញ្ចឹងដូច្នេះវចនានុក្រមសម្រាប់សងជួនណាតវចនានុក្រមប្រមាណ 3-4 ទៀតនៅជុំវិញខ្លួនខ្ញុំត្រូវសិក្សាទៅលើពាក្យមួយដើម្បីយកទៅបរៀននិស្សិតអញ្ចឹងការចំណេះដឹងខ្លួនឯងដឹងថាស្រៈវាមានប្រមាណអញ្ចឹងដែរនឹងនិយាយថាបទពិសោធន៍គឺឃើញល្អអញ្ចឹងចាពីព្រោះការដែលយើងនៅក្នុងស្រុកខ្មែរការបង្រៀនភាសាខ្មែរនៅស្រុកខ្មែរគឺមិនបានចាប់អារម្មណ៍ទេចាដូច្នេះខ្ញុំសូមអរគុណលោកគ្រូណាដែលបានអញ្ជើញមកដល់ទីតាំងពិព័រណ៍ផ្ទាល់តែម្ដងដើម្បីបកស្រាយនិងបង្ហាញអំពីបទពិសោធន៍ការងារក្នុងការបង្រៀនភាសាខ្មែរនៅក្នុងប្រទេសបារាំងសម្រាប់ថ្ងៃនេះចាបាទខ្ញុំក៏សូមអរគុណដល់វិទ្យុបារាំងអន្តរជាតិ AFE ដែរដែលបានអញ្ជើញខ្ញុំមកបកស្រាយភាសាខ្មែរយើងនៅក្នុងពេលនេះសម្រាប់ជូនប្រិយមិត្តអ្នកស្ដាប់និងអ្នកចូលចិត្តសិក្សាភាសាខ្មែរដែរសូមអរគុណបាទចាសូមអរគុណណាសូមជម្រាបលាចាព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AFE អរគុណសុកមិញដែលបានរៀបចំនីតិភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងនិយាយអំពីប្រតិកម្មរបស់ចិនតបនឹងប្រធានាធិបតីហ្វីលីពីនដែលប្រៀបធៀបឥរិយាបថចិនទៅនឹងអ៊ីតាលីដោយថ្ងៃនេះយើងមានអន្តរាគមន៍ពីសេងឌីណាជំរាបសួរឌីណា
ជំរាបសួរ Monica នៅថ្ងៃពហុនេះការសែតផ្លូវការរបស់ចិនបានធ្វើការបរិហារយ៉ាងធ្ងន់ធ្ងរទៅលើលោក Aquino ប្រធានាធិបតីហ្វីលីពីនដែលបានប្រៀបធៀបឥរិយាបថរបស់ចិនទៅនឹង Hitler ឌីណាតើលោក Aquino ប្រៀបធៀបចិនទៅនឹង Hitler បែបនេះដោយសំអាងលើហេតុផលអ្វី Monica ថាក៏ពិតទៅលោក Aquino មិនបានប្រៀបធៀបចិនទៅនឹង Hitler ដោយចំទេក៏ប៉ុន្តែបានធ្វើជាលក្ខណៈប្រយោលគឺប្រៀបធៀបគ្នារវាងឥរិយាបថរបស់ចិននៅក្នុងចំនួនសមុទ្រចិនខាងត្បូងនៅក្នុងពេលបច្ចុប្បន្នទៅនឹងនយោបាយវិទីរបស់ Hitler អាល្លឺម៉ង់នៅមុនសង្គ្រាមលោកលើកទី2និយាយដោយសង្ខេបខ្លីនៅក្នុងបទសម្ភាសន៍ជាមួយវិស័យអាមេរិកឈ្មោះ The New York Times លោក Aquino បានរំលឹកថាកាលពីមុនសង្គ្រាមលោកលើកទី2ប្រទេសបារាំងនិងអង់គ្លេសបានទប់បណ្ដោយឲ្យ Hitler កាត់យកទឹកដីមួយផ្នែករបស់ឆេកូស្លូវ៉ាគីដោយមិនមានប្រតិកម្មអ្វីទាំងអស់ដោយសារតែពេលនោះអង់គ្លេសនិងបារាំងមិនចង់ឆ្លោះជាមួយ Hitler នាំទៅជាសង្គ្រាមធំក៏ប៉ុន្តែវាទៅជាធ្វើឲ្យ Hitler បានចិត្តចេះតែបង្ករឿងខ្លាំងឡើងហើយទីបំផុតទៅសង្គ្រាមលោកលើកទី2នៅតែត្រូវផ្ទុះឡើងអញ្ចឹងហើយបានជាបើតាមលោក Aquino ពិភពលោកទាំងមូលនៅក្នុងពេលបច្ចុប្បន្ននេះមិនត្រូវនៅស្ងាត់ស្ងៀមចំពោះសកម្មភាពវិទីរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងទេដើម្បីកុំឲ្យដូចជា Hitler នៅសម័យសង្គ្រាមលោកលើកទី2ហើយបើយើងស្ដាប់តាមអត្ថន័យហ្នឹងលោក Aquino ចង់ប្រៀបប្រដូចហ្វីលីពីនបច្ចុប្បន្នទៅនឹងឆេកូស្លូវ៉ាគីមុនសង្គ្រាមលោកលើកទី2ហើយចិនគឺធៀបទៅនឹង Hitler អាល្លឺម៉ង់ Monica យើងសង្កេតឃើញថាមួយរយៈចុងក្រោយនេះសង្គ្រាមពាក្យសម្ដីបានកើតមានកាន់តែខ្លាំងរវាងចិននិងប្រទេសក្នុងតំបន់ហើយអ្វីដែលកាន់តែគួរឲ្យបារម្ភទៅទៀតយើងឃើញថាប្រទេសនីមួយៗចេះតែនាំគ្នាលើកឡើងពីសង្គ្រាមលោកតើចំនួនក្នុងតំបន់អាស៊ីនៅពេលនេះពិតជាមានលក្ខណៈធ្ងន់ធ្ងរដែលអាចផ្ទុះទៅជាសង្គ្រាមទ្រង់ទ្រាយធំដូចនៅអឺរ៉ុបកាលពីសម័យសង្គ្រាមលោកមែនដែរឬទេឌីណាMonica មួយរយៈកាលចុងក្រោយហ្នឹងយើងពិតជាឃើញមានចំនួនពាក្យសម្ដីផ្ទុះឡើងខ្លាំងមែនហើយដំបូងយើងឃើញកូរ៉េខាងជើងដែលជាអ្នកបានប្រៀបធៀបលោក Shinzo Abe នាយរដ្ឋមន្ត្រីជប៉ុនទៅនឹង Hitler ហើយក្រោយមកទៀតប្រធានាធិបតីហ្វីលីពីនវិញម្ដងដែលប្រៀបធៀបចិនទៅនឹងអាល្លឺម៉ង់សម័យ Hitler ហើយកាលពីចុងខែមុនឯណោះគឺលោក Shinzo Abe ដែលបានប្រៀបធៀបទំនាក់ទំនងចិនជប៉ុននៅក្នុងពេលបច្ចុប្បន្នទៅនឹងទំនាក់ទំនងអាល្លឺម៉ង់អង់គ្លេសមុនសង្គ្រាមលោកលើកទី1ក៏ប៉ុន្តែការដែលបណ្ដាប្រទេសជាប់ចំនួននៅអាស៊ីនាំគ្នាប្រៀបធៀបនឹងសម័យសង្គ្រាមលោកដូចជាប្រមាណថ្ងៃប្រមាណសប្តាហ៍មុនហ្នឹងមិនប្រកាសថាស្ថានភាពចំនួននៅអាស៊ីបច្ចុប្បន្នមានលក្ខណៈធ្ងន់ធ្ងរដោយអឺរ៉ុបនៅមុនសង្គ្រាមលោកឬក៏ថាមេដឹកនាំប្រទេសជាប់ចំនួននៅអាស៊ីបច្ចុប្បន្ននឹងកំពុងតែគិតចង់ធ្វើសង្គ្រាមនឹងគ្នាទេក៏ប៉ុន្តែគឺដោយសារតែឆ្នាំ2014ហ្នឹងគឺជាឆ្នាំដែលគេនាំគ្នារំលឹកខួប100ឆ្នាំនៃការចាប់ផ្ដើមសង្គ្រាមលោកលើកទី1ដែលផ្ទុះឡើងកាលពីខែសីហាឆ្នាំ1914អញ្ចឹងហើយបានជាគ្រប់ប្រទេសទាំងអស់ចេះតែនាំគ្នាលើកយកព្រឹត្តិការណ៍ជាមួយសង្គ្រាមលោកហ្នឹងមកធ្វើការប្រៀបធៀបឬធ្វើជាមេរៀនក្នុងន័យចង់បញ្ជាកុំឲ្យមានសង្គ្រាមបែបហ្នឹងកើតឡើងសារជាថ្មីម្ដងទៀតក៏ប៉ុន្តែ Monica នឹងក៏មិនមែនមានន័យថាស្ថានភាពចំនួនរវាងចិននិងប្រទេសក្នុងតំបន់នៅពេលបច្ចុប្បន្នហ្នឹងជារឿងតូចតាចដែលគេមិនចាំបាច់បារម្ភខ្វល់ខ្វាយអ្វីនោះដែរវាគឺជារឿងដែលគួរឲ្យបារម្ភហើយចំនួនពាក្យសម្ដីវាគឺជារឿងមួយក៏ប៉ុន្តែសំខាន់ជាងនឹងទៅទៀតគឺសកម្មភាពរបស់ប្រទេសជាប់ចំនួនដែលយើងឃើញស្រាប់ថាកំពុងតែនាំគ្នាបង្កើនកម្លាំងទ័ពរៀងៗខ្លួននៅក្នុងពេលបច្ចុប្បន្នហើយកាលពីថ្ងៃពុធម្សិលមិញនេះទៀតវិទ្យាស្ថានស្រាវជ្រាវខាងផ្នែកយុទ្ធសាស្ត្រដែលហៅកាត់ថា IISS ដែលមានទីស្នាក់ការនៅក្នុងប្រទេសអង់គ្លេសទើបនឹងបានចេញផ្សាយរបាយការណ៍មួយបង្ហាញថាកាលពីឆ្នាំ2013កន្លងទៅហ្នឹងការចំណាយខាងផ្នែកយោធានៅក្នុងតំបន់អាស៊ីបានកើនឡើងជាង 11% បើធៀបទៅនឹងឆ្នាំ2010កន្លងទៅហើយនៅក្នុងកំណើនហ្នឹងកើនឡើងខ្លាំងជាងគេគឺកើនឡើងនៅក្នុងតំបន់អាស៊ីបូព៌ាគឺមានចិនជប៉ុនហើយនិងកូរ៉េខាងត្បូងហើយបើតាមអ្នកជំនាញខាងយោធារបស់វិទ្យាស្ថាន IISS គេថាចំនួនដែនសមុទ្រវាគឺជាមូលហេតុដែលចម្បងជាងគេដែលនាំឲ្យប្រទេសនៅអាស៊ីនាំគ្នាបង្កើនការចំណាយក្នុងវិស័យការពារជាតិហើយជាពិសេសគឺចំណាយបង្កើនការចំណាយខាងទ័ពជើងទឹកហើយអ្វីដែលគេចាប់អារម្មណ៍ខ្លាំងជាងគេទៅទៀតនោះគឺកំណើននៃថវិកាខាងវិស័យការពារជាតិរបស់ចិនតែម្ដងបើប្រៀបធៀបគ្នានៅក្នុងតំបន់អាស៊ីគេឃើញថាការចំណាយក្នុងវិស័យការពារជាតិរបស់ចិនមានទំហំច្រើនជាងជប៉ុនដល់ទៅជាង2ដងហើយបើសិនជាគេចង់ប្រៀបធៀបជាមួយចិនគេតើបូកបញ្ចូលគ្នារវាងថវិកាការពារជាតិជប៉ុនបូកជាមួយឥណ្ឌាបូកជាមួយនឹងកូរ៉េខាងត្បូងទាំង3ហ្នឹងទើបអាចធៀបជាមួយនឹងចិនបានហើយបើសិនជាគេគិតពីចំណាត់ថ្នាក់ពិភពលោកវិញគេឃើញថាអាមេរិកធ្វើបើតែស្ថិតនៅលំដាប់ទី1ខាងថវិកាការពារជាតិក៏ប៉ុន្តែចិនវិញគឺនៅទី2លើសពីរុស្ស៊ីហើយវិទ្យាស្ថាន IISS បានព្យាករណ៍ថានៅក្នុងរយៈពេលប្រហែលជា20ឆ្នាំខាងមុខហ្នឹងថវិកាការពារជាតិរបស់ចិនគឺអាចនឹងឡើងស្មើសហរដ្ឋអាមេរិក Monica អញ្ចឹងមានន័យថានៅក្នុងរយៈពេលប្រហែលជា20ឆ្នាំខាងមុខនេះចិននឹងក្លាយជាមហាអំណាចយោធាស្មើអាមេរិកមែនទេឌីណា
ថាវិការការពារជាតិស្មើគ្នាមិនមែនមានន័យថាមានកម្លាំងទ័ពស្មើគ្នាទេចិនអាចមានលុយដើម្បីបង្កើនការចំណាយខាងកងទ័ពប៉ុន្តែអ្វីដែលចិនខ្វះខាតគឺខ្វះខាតចំណេះដឹងនិងបច្ចេកវិទ្យាដែលចាំបាច់ត្រូវការពេលវេលាច្រើនទៀតតាមការព្យាករណ៍របស់វិទ្យាស្ថាន IISS នៅពេលដែលចិនបង្កើនថវិកាការពារជាតិបានស្មើនឹងសហរដ្ឋអាមេរិកហើយចិននៅត្រូវការពេលប្រហែលជាពី20ទៅ30ឆ្នាំបន្ថែមទៀតទើបអាចមានកម្លាំងទ័ពប្រហាក់នឹងសហរដ្ឋអាមេរិកបានមានន័យថាប្រហែលជារហូតដល់ឆ្នាំ2050ឬក៏ឆ្នាំ2060ឯណោះទើបចិនអាចក្លាយទៅជាមហាអំណាចយោធាប្រហាក់នឹងសហរដ្ឋអាមេរិកបានមូនីកាអរគុណឌីណាចំពោះបទអន្តរកម្មនៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាខេមរៈភាសាបទយូហ្គានាពេលបច្ចុប្បន្ននេះសកម្មជនសិទ្ធិមនុស្សនៅកម្ពុជាបានកើតឡើងគួរឲ្យកត់សម្គាល់អ្នកខ្លះធ្វើសកម្មភាពតវ៉ាទាក់ទងសិទ្ធិដីធ្លីបញ្ហាសិទ្ធិមនុស្សនិងការទាមទារយុត្តិធម៌ក្នុងសង្គមជាដើមអ្នកទាំងនោះមានសកម្មជនដីធ្លីបង្កក់អ្នកស្រីទេវ៉ានីសកម្មជនសិទ្ធិមនុស្សជាព្រះសង្ឃព្រះតេជគុណលួនសវ៉ាតនិងកញ្ញាឡុងគឹមហ៊ានរួមទាំងលោកអមសំអាតមន្ត្រីអង្គការសិទ្ធិមនុស្សលីកាដូជាដើមដែលកំពុងបំពេញនាទីជាអ្នកស្វែងរកយុត្តិធម៌ក្នុងសង្គមហើយសកម្មជនសិទ្ធិមនុស្សខ្លះត្រូវបានទទួលស្គាល់ជាអន្តរជាតិនិងទទួលពានរង្វាន់ពីអន្តរជាតិថែមទៀតផងជាការកត់សម្គាល់សកម្មជនទាំងនេះគឺកើតចេញពីការរងគ្រោះខ្លួនឯងផ្ទាល់និងឃើញទស្សនវិជ្ជានៃការរងគ្រោះក្នុងសង្គមសូមអញ្ជើញស្ដាប់បទយូហ្គារបស់សុនមេសាដូចតទៅមូលហេតុដែលធ្វើឲ្យខ្ញុំខ្លាយខ្លួនជាសកម្មជនដ៏សកម្មនៅក្នុងសហគមន៍បឹងកក់ក៏ដូចជាសង្គមខ្មែរយើងមួយនេះគឺដោយសារតែខ្ញុំមើលឃើញនៅភាពអយុត្តិធម៌របស់ប្រទេសកម្ពុជាចាជាពិសេសគឺការអភិវឌ្ឍនៅតំបន់បឹងកក់នេះផ្ទាល់តែម្ដងហើយក៏វាកើតមកលើក្រុមគ្រួសាររបស់ខ្ញុំផងដែរចាដំបូងគឺនៅក្នុងសហគមន៍ថ្មតែម្ដងគឺឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបគឺអាជ្ញាធរសមត្ថកិច្ចបានបាញ់យ៉ាងផ្ទួនទៅលើកសិករដែលកំពុងតែច្រូតកាត់ស្រូវក្នុងស្រែបណ្ដាលឲ្យ4នាក់ត្រូវគ្រាប់របួសយ៉ាងធ្ងន់ធ្ងរធ្លាក់ខ្លួនពិការរហូតដល់សពថ្ងៃហើយ12នាក់ត្រូវបានចាប់និងចោទដាក់គុកដោយអយុត្តិធម៌អស់រយៈកាល2ឆ្នាំអញ្ចឹងដីក៏អស់ជើងក៏បាក់បែកហើយថែមទាំងជាប់គុកទៀតដោយមើលឃើញទុក្ខលំបាកវេទនារបស់សហគមន៍ហើយរួមទាំងគ្រួសារថ្មផងដែរគឺបងប្រុសនិងក្មួយប្រុស នេះជាការលើកឡើងរបស់សកម្មជនដីធ្លីចំនួន2រូបគឺអ្នកស្រីទេវនីដែលជាសកម្មជនដីធ្លីតំបន់បង្កក់និងព្រះតេជគុណលួនសវ៉ាតដែលបានថ្លែងនឹងមានសង្កេតការពីមូលហេតុដែលជំរុញឲ្យខ្លួនពីអ្នកឈឺចាប់ដោយសារសកម្មភាពអភិវឌ្ឍនានារបស់រដ្ឋាភិបាលដែលពួកគេបានអះអាងថាជាអយុត្តិធម៌នៅក្នុងសង្គមហើយភាពអយុត្តិធម៌ក្នុងសង្គមនេះដែលបានបណ្ដាលឲ្យសកម្មជនទាំងពីរនាក់នេះមានវត្តមានមិនដាច់ឡើយចំពោះសកម្មភាពជួយការពារសិទ្ធិដីធ្លីនិងការពារយុត្តិធម៌ដោយការដាក់ញត្តិការចូលរួមបាតកម្មជាដើមក្រៅពីនោះក៏មានអ្នកមិនមែនជាជនរងគ្រោះដោយសារបញ្ហាសង្គមនោះប៉ុន្តែអះអាងថាបានឃើញសកម្មភាពនៅក្នុងសង្គមទើបជំរុញឲ្យពួកគេក្លាយជាសកម្មជនសិទ្ធិមនុស្សផងដែរខ្ញុំឡុងគឹមហ៊ៀងជាមន្ត្រីជាន់ខ្ពស់ផ្នែកទំនាក់ទំនងនៅអង្គការក្រុមការងារពិសេសសិទ្ធិលំនៅឋានជាក់ស្ដែងគឺនៅបឹងកក់ដែលខ្ញុំបានចាប់ផ្ដើមចូលធ្វើការនៅអង្គការសិទ្ធិលំនៅឋានឆ្នាំ2009ហ្នឹងគឺចាប់ផ្ដើមពេលដែលខ្ញុំបានឃើញភាពជាក់ស្ដែងនៃការរំលោភបំពានទាំងឡាយដូចជាការបូមសាច់ផលិតផ្ទះរបស់ប្រជាពលរដ្ឋដោយស្រស់ដែលមើលឃើញថាវាគួរឲ្យរន្ធត់ពីព្រោះតែទម្រាំតែប្រជាពលរដ្ឋគាត់ទាំងយើងទាំងគេទម្រាំតែប្រជាពលរដ្ឋគាត់រកលុយបានដើម្បីឲ្យមានផ្ទះមានលំនៅឋានសមរម្យគាត់រស់នៅពិបាកវេទនាណាស់គាត់ត្រូវខំនឹងប្រឹងខ្លាំងណាស់ប៉ុន្តែដល់ពេលគាត់មានផ្ទះគាត់ល្អហើយសត្វតបែរទៅជាកបូមសាច់ពន្លិចគេប្រើប្រាស់អាវុធគំរាមកំហែងពេលគាត់ចង់ទាមទារតវ៉ាអីហ្នឹងបែរទៅជាមានការប្រើប្រាស់ទង្វើអស់ហ្នឹងមកវិញទៀតចឹងធ្វើឲ្យខ្ញុំហ្នឹងចាប់អារម្មណ៍ថាខ្ញុំត្រូវតែចូលរួមធ្វើការងារទៅនឹងធ្វើឲ្យខ្ញុំដាក់ចិត្តក្នុងការចូលរួមធ្វើការងារទាំងអស់ហ្នឹងតែម្ដងខ្ញុំបានទៅធ្វើការនៅរូបចក្រណាផ្ទះ SL Funding ហើយខ្ញុំធ្វើការផ្នែកអភិស្នីទេប៉ុន្តែយើងមើលទៅឃើញថាកម្មការនីដែលធ្វើការនៅរូបចក្រនោះត្រូវបានរកការជិះជាន់ការគិតកត់ជាពិសេសការបំលោភទៅលើសិទ្ធិរបស់ពលរដ្ឋយើងឃើញថាពលកម្មករជាច្រើនជាបានរងគ្រោះនៅក្នុងការបំពេញការងាររបស់គេប៉ុន្តែមិនសូវមានការដំណើរជូនដល់ពួកគាត់ទេហើយនៅពេលហ្នឹងគឺ
ខ្ញុំធ្វើការនៅទីនោះខ្ញុំជំរុញឲ្យកម្មករគាត់ក្រោកឡើងទៅធ្វើការទាមទារនៅសិទ្ធិសេរីភាពរបស់គាត់ហើយជាចៃដន្យទៅពេលហ្នឹងខ្ញុំបានឃើញអង្គការលីកាដូគេរើសបុគ្គលិកដើម្បីបម្រើការផ្នែកអ្នកការពារសិទ្ធិមនុស្សខ្ញុំក៏ដាក់ពាក្យមកអង្គការលីកាដូដែលថាឃើញនៅបញ្ហានៃការរំលោភសិទ្ធិទាំងអស់ហ្នឹងតើក្នុងសកម្មភាពជាសកម្មជនសិទ្ធិមនុស្សធ្វើអីខ្លះគឺឥឡូវនេះពេលវេលាខ្ញុំគឺមានតែជួបជុំជាមួយនឹងសហគមន៍ធ្វើការតស៊ូមតិដើម្បីទាមទារយុត្តិធម៌ហើយមិនត្រឹមតែសហគមន៍ខ្លួនឯងនៅតំបន់បឹងកក់ហើយគឺឈានទៅដល់ចូលរួមជាមួយនឹងតំបន់សហគមន៍ផ្សេងៗទៀតដែលរងគ្រោះដោយអយុត្តិធម៌ដោយសារការបដិញ្ញចេញក៏ដូចជាចូលរួមជាមួយនឹងសហជីពក៏ដូចជាបណ្ដាញព្រះសង្ឃក៏ដូចជាក្រមយុវជនផងដែរដែលគាត់ទាមទារយុត្តិធម៌និងសន្តិភាពអីជាដើមគឺតែងតែមានវត្តមាននឹងខ្ញុំចូលរួមចា៎ប្រជាជនជារឿយៗគឺឃើញប្រជាជននិមន្តទៅកន្លែងនីមួយៗតែងតែមានកាន់កាមេរ៉ាតែងតែមានថតរូបភាពអីជាដើមសកម្មភាពដែលយើងត្រូវតែទាមទារការពារទាំងសិទ្ធិខ្លួនយើងផងទាំងសិទ្ធិអ្នកដទៃផងគឺផុសតាងជារូបភាពជាវីដេអូជាខ្សែអាត់សំឡេងផ្សេងៗហ្នឹងហើយយើងយករូបភាពពិតព័ត៌មានពិតទាំងអស់នឹងឯងយកមកបកស្រាយដល់មតិជាតិនិងអន្តរជាតិឲ្យបានឃើញបានដឹងឮហើយឲ្យគេវិនិច្ឆ័យទៅតើខាងណាខុសខាងណាត្រូវបន្ទាប់ពីផ្សព្វផ្សាយព័ត៌មានហ្នឹងគឺខ្ញុំធ្វើការឃ្លាំមើលខ្ញុំចូលរួមធ្វើការឃ្លាំមើលសកម្មភាពរបស់ប្រជាពលរដ្ឋឬសកម្មភាពទាំងឡាយដែលកើតមានឡើងលើប្រជាពលរដ្ឋហ្នឹងហើយសកម្មភាពទី3នេះខ្ញុំទទួលខុសត្រូវនៅក្នុងការរៀបចំកម្មវិធីវិទ្យុនៅក្នុងការងារអង្គការរបស់ខ្ញុំមានប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញនេះមានដែលគាត់ប្រឈមនឹងការបដិញ្ញចេញឬគាត់ដែលបានបដិញ្ញចេញហើយនេះគឺគាត់ជាក្រុមគោលដៅនៃក្រុមនៃអង្គការរបស់ខ្ញុំហើយនៅពេលដែលគាត់ធ្វើសកម្មភាពអីមួយនៅកន្លែងណាតម្រូវឲ្យខ្ញុំដែលជាអង្គការរបស់ខ្ញុំនឹងត្រូវចុះទៅធ្វើការឃ្លាំមើលក្រុមគោលដៅរបស់យើងអញ្ចឹងពេលដែលសកម្មភាពគាត់ទៅចូលរួមនៅទីលានជាបតៃពេលដែលគាត់សកម្មភាពគាត់ទៅណាគឺយើងមានភារកិច្ចត្រូវធ្វើការឃ្លាំមើលតាមដានថាតើមានសកម្មភាពណាមួយដែលអាចកើតឡើងមានការចាប់ឬក៏ការបំពានណាមួយទៅលើពួកគាត់ទេហើយយើងមានការផ្សព្វផ្សាយមានតែបន្តសមត្ថកិច្ចហ្នឹងហ្នឹងមកបាំងផ្លូវបាំងគេទៅដាក់ជាជនវិញនេះអាគេអង្គុយសមាធិអត់បាយអត់ទឹកតែខ្លួនគេសោះហ្នឹងក៏យកកម្លាំងមកចិត្តរាប់ពាន់អ្នកមកវាយគ្នាបាញ់ស្រាប់គ្នាទាំងគ្រូគ្រប់ផ្នែកការងារជាសកម្មជនសិទ្ធិមនុស្សរបស់អ្នកការពារដីធ្លីនិងការទាមទាររោគយុត្តិធម៌ដោយការស្រែកតវ៉ាដាក់ក្បាលមេក្រូនិងការលង្ហែក្បួននៅតាមដងផ្លូវដោយមិនចំពោះរឿងណាមួយនោះវាមិនមែនជាការងាយស្រួលនោះទេពេលខ្លះសកម្មជនទាំងនោះត្រូវបានឃាត់ខ្លួនរងការវាយដំជាដើមគណៈដែលរដ្ឋាភិបាលនិងអ្នកតវ៉ាសិទ្ធិដីធ្លីទាំងនោះមានទស្សនៈផ្ទុយគ្នាស្ដីពីការទាមទារយុត្តិធម៌ណាមួយនៅក្នុងសង្គមនោះខ្ញុំត្រូវបានគេចាប់ខ្លួនកាលខែមករាឆ្នាំ2014នៅមុខស្ថានទូតសហរដ្ឋអាមេរិកនៅពេលនោះគឺក្រុមអង្គការរដ្ឋាភិបាលយើងប្រមូលផ្ដុំគ្នានៅមុខស្ថានទូតអាមេរិកជាមួយនឹងសហគមន៍ដើម្បីធ្វើការដាក់ញត្តិទៅស្ថានទូតអាមេរិកដើម្បីឲ្យសុំអន្តរាគមន៍ទៅដោះលែងអ្នក23នាក់ប៉ុន្តែនៅពេលនោះខ្ញុំក៏ត្រូវបានគេចាប់ទៅជាមួយនឹងលោករងឈុនហើយនឹងអ្នកផ្សេងៗទៀតទៅស្នងការក្រុងអ្វីដែលគេចាប់ផ្ដើមរដ្ឋបတ်សិទ្ធិសេរីភាពរបស់អាត្មាក៏ដូចជាសកម្មជនដតីប្រសង់ដតីគឺมันបានទទួលជោគជ័យទេតើអ្វីដែលជំរុញឲ្យហ៊ានធ្វើការងារទីជលនៅឋានដោយសារប្រាក់បៀវត្សនៅក្នុងអង្គការសង្គមស៊ីវិលច្រើនឬក៏ដោយសារយើងពិតជាមើលឃើញស្ថានភាពសង្គមតែមានបញ្ហាអត់ពិតប្រាកដការងារនៅអង្គការមិនរដ្ឋាភិបាលជួយសម្រាប់ខ្ញុំប្រើពាក្យថាជួយនឹងគ្រប់គ្រងអ្នកដទៃគឺមានន័យថាជួយនឹងគ្រប់គ្រងខ្លួនឯងអញ្ចឹងកន្លែងដែលខ្ញុំអាចជួយនឹងគ្រប់គ្រងអ្នកដទៃហើយជួយខ្លួនឯងមានន័យដើម្បីជួយខ្លួនឯងដែរនោះគឺមានតែនៅធ្វើការងារជាមួយនឹងក្រុមអង្គការមិនរដ្ឋាភិបាលដែលធ្វើការតែទៅនឹងផ្នែកសិទ្ធិមនុស្សនឹងទេដែលអាចធ្វើឲ្យយើងជួយគេហើយយើងជួយខ្លួនឯងបានការចូលរួមជួយប្រជាពលរដ្ឋវាសំខាន់ពីព្រោះដោយសារតែបើសិនជាស្ថានភាពប្រទេសរបស់យើងកាន់តែធ្ងន់ធ្ងរទៅកុំថាឡើយយើងជាស្អីអង្គុយនៅលើកៅអីក្នុងផ្ទះដែលមានជួបក្រមាលើក្បាលដូចជាអ្នកស្រែចម្ការអ្នកស្រីទេវនីដែលជាអ្នករិះគន់រដ្ឋាភិបាលមិនថ្នមសម្ដីនឹងជាជ័យលាភីពីរង្វាន់ភាពជាអ្នកដឹកនាំពិភពលោករបស់អង្គការ Vital Voice ក្នុងឆ្នាំ2013នោះបាននិយាយថាការមុនដែលខ្ញុំមិនទាន់បានចូលរួមជាមួយនឹងសហគមន៍ជាមួយនឹងសង្គមអញ្ចឹងណាមុននឹងការអភិវឌ្ឍនៅបង្កក់ចូលមកដល់គឺខ្ញុំគឺជាស្ត្រីមេផ្ទះមួយរូបហើយនឹងគ្រាន់តែមានទូនាទីថែរក្សាកូនបោសសម្អាត
ផ្ទះដាំបាយធ្វើម្ហូបហើយនឹងលក់ដូរអីវ៉ាន់តិចតួចនៅក្នុងផ្ទះដើម្បីជួយផ្គត់ផ្គង់ជាមួយនឹងចំណែកប្រាក់ខែពីស្វាមីរបស់ខ្ញុំដែលគាត់រកបានណាចាដើម្បីឲ្យមានជីវភាពយ៉ាងធូរធារបន្តិចចាបច្ចុប្បន្ននេះអ្នកខ្លាយទៅជាអ្នកការពារសិទ្ធិមនុស្សសកម្មជនការពារសិទ្ធិមនុស្សភាគច្រើនគឺជាអ្នកដែលឆ្លងកាត់នៅការរំលោភសិទ្ធិដោយផ្ទាល់របស់គាត់បាទអ្នកខ្លះចាញ់អំពីប្រទាប់នៃសហគមន៍ដែលរងការរំលោភដីធ្លីហើយមានប្រសង់ជាច្រើនអង្គអញ្ចឹងគឺការដែលឆ្លងកាត់មកជាអ្នកការពារសិទ្ធិមនុស្សសុទ្ធតែអ្នកដែលបានឆ្លងកាត់ឬក៏បានឃើញនឹងជួបព្រឹត្តិការណ៍នៃការរំលោភសិទ្ធិមនុស្សកន្លងមកនេះហើយអង្គការសិទ្ធិមនុស្សក្តីអង្គការសង្គមស៊ីវិលនានាក្តីធ្វើការគឺជាដៃគូសហការជាមួយរាជរដ្ឋាភិបាលដើម្បីជំរុញយ៉ាងណាធ្វើឲ្យប្រទេសកម្ពុជាយើងមានការអភិវឌ្ឍអញ្ចឹងគឺធ្វើការដើម្បីអភិវឌ្ឍទៅតាមផ្នែកមួយនេះព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFE អរគុណសុនមេសាដែលបានរៀបចំបទយកការសម្រាប់យប់នេះ Chronique bilingue Joseph Tadete នាទីខ្ញុំនិយាយពីភាសាដោយថៃដេតនៅក្នុងនីតិខ្ញុំនិយាយពីភាសានៅថ្ងៃនេះថៃដេតដែលជាសាស្ត្រាចារ្យមកពីវិទ្យាស្ថានអ៊ីណាកូក្នុងទីក្រុងប៉ារីប្រទេសបារាំងនឹងរៀបរាប់ប្រាប់លោកអ្នកអំពីប្រភពនិងប្រវត្តិភាសាខ្មែរសូមអញ្ជើញស្ដាប់ដូចតទៅបាទប្រវត្តិលើកហាត់ស្វាយបង្គំអើយគុំតែទំបីដល់ជាធំមេត្តាបិតាបុព្វការីគុំគ្រូហើយខ្ញុំបាទសម្បត្តិរីបរពពីសំដីទៅតាមសូស័ក្តិជំរាបជាបៃអត្តន័យរៀបរាប់រឿងបុរាណជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូមលើកយកប្រធានបទស្ដីអំពីប្រភពនិងប្រវត្តិនៃភាសាខ្មែរមកបកស្រាយជូន Chacun sait que le khmer est la langue principale parlée au Cambodge. Mais on sait moins depuis quand cette langue est parlée dans la région. Avant de rentrer dans la matière, précisons que toute langue est d'abord parlée avant d'être écrite. បើយើងនិយាយអំពីភាសាសរសេរអ្នកប្រាជ្ញទាំងឡាយសន្មតថាភាសាខ្មែរចាប់ផ្ដើមមានឆ្លាក់ជាអក្សរលើផ្ទាំងសិលាចារឹកតាំងតែពីសតវត្សទី1នៃគ្រិស្តសករាជមកម្ល៉េះតាមពិតទៅការសន្មតនេះគឺយោងទៅតាមការវិភាគសម័យកាលនៃទម្រង់អក្សរព្រោះសិលាចារឹកទាំងនោះមិនមានចារថ្ងៃខែឡើយ La première source datée remonte quant à elle au VIe siècle, le stèle K600 trouvé à Angkor-Borei. Après, disons, approximativement 2000 ans d'existence, en tant que langue écrite, ces locuteurs se répartissent aujourd'hui entre le Cambodge, la Thaïlande et le Vietnam, sur un espace qui recoupe à peu près l'extension politique de la royauté khmer, à l'époque d'Angkor, où le khmer semblait être la lingua franca de la région. ពាក្យថាខ្មែរនេះគឺមិនសំដៅទៅលើតែភាសាទេគឺលើជនជាតិនេះផងដែររហូតមកដល់សប្តាហ៍ថ្ងៃការវិភាគទៅលើឫសគល់នៃពាក្យនេះពុំទាន់ឈានទៅដល់លទ្ធផលដែលទទួលការយល់ព្រមទាំងស្រុងពីសំណាក់អ្នកស្រាវជ្រាវទូទៅនៅឡើយនោះទេយោងទៅតាមការស្រាវជ្រាវរបស់លោកសាស្ត្រាចារ្យ Michel Antenne ខ្មែរជាពាក្យមួយចេញពីឫសពាក្យក្នុងអំបូរភាសាមនខ្មែរថាមានន័យថាអ្នកដុតព្រៃដើម្បីធ្វើចំការ Ce mot mir subit une préfixation en K pour donner le mot Khmer, laissant à penser que Khmer serait un nom donné par d'autres communautés pour désigner les premières populations passées du stade de chasseurs-cueilleurs à celui d'esserteurs puis de riziculteurs.
បើយើងនិយាយពីភាសានិយាយភាសាខ្មែរជាភាសាមួយនៅក្នុងអំបូរភាសាមនខ្មែរដែលជាសាខាមួយនៃអំបូរភាសាធំមួយទៀតនៅអាស៊ីអាគ្នេយ៍គឺអំបូរភាសាអូស្ត្រូអាស៊ីខ្ញុំសូមបញ្ជាក់ម្ដងទៀតសូមកុំយល់ច្រឡំរវាងភាសានិងអក្សរសរសេរបើនិយាយអំពីអក្សរសរសេរវិញអក្សរខ្មែរមានប្រភពចេញពីក្រុមអក្សរឥណ្ឌាខាងត្បូងហៅថា Brahmi. La question de l'origine des langues mon khmer qui remonterait il y a 4000 ans est complexe et débattue. L'hypothèse la plus ancienne en tienne pour un foyer originel situé vers les moyens plateaux himalayens où convergent les sources des grands fleuves de la péninsule, comme le Mekong et Irrawaddy, pour se répandre vers le sud de la Chine, puis vers toute la péninsule indo-chinoise et jusqu'en Inde en suivant le développement de la riziculture. អ្នកស្រាវជ្រាវក្រុមមួយទៀតដោយលោកបណ្ឌិត Gérard Duflot គិតថាអំបូរភាសាមូលខ្មែរមានប្រភពចេញពីតំបន់ Arakan នៅផ្នែកខាងជើងនៃប្រទេសភូមាសប្តាហ៍ថ្ងៃការសន្និដ្ឋានទី3ដែលស្នើចេញពីអ្នកស្រាវជ្រាវជនជាតិអូស្ត្រាលីលោកបណ្ឌិត Paul Sidwell គិតថាអំបូរភាសាមូលខ្មែរមានប្រភពចេញពីតំបន់ទន្លេមេគង្គផ្នែកកណ្ដាលគឺតំបន់ព្រំប្រទល់រវាងប្រទេសឡាវប្រទេសភូមានិងប្រទេសចិន Pour revenir à nos communautés d'Essarters, et selon l'hypothèse de Michel Ferlus, certaines de ces communautés auraient adopté d'abord la culture de tubercules, le taro, puis la riziculture. Je réfère ici son article en 1996. L'adoption de la riziculture aurait ainsi permis la possibilité de générer des surplus agricoles et de là le développement de chefferies plus importantes, puis de royaumes qui se sont finalement dénommés Khmer. Dans cette hypothèse, ces riziculteurs ont tendu à parler un langage commun et avant tout celui de l'administration chargée d'exploiter ces surplus. Les premiers écrits en khmer, dit vieux khmer, sur des supports épigraphiques sont effectivement des listes de biens en surplus de la consommation quotidienne et dédiés aux divinités. Trong ប្រវត្តិសាស្ត្រដោយភាសាទាំងឡាយក្នុងពិភពលោកផងដែរភាសាខ្មែរបានខ្ចីពាក្យនិងខ្ចីវេយ្យាករណ៍មកពីភាសាផ្សេងៗជាច្រើនដែលខ្លួនធ្លាប់មានទំនាក់ទំនងជាមួយតាមដែលយើងអាចសង្កេតបានភាសាខ្មែរខ្ចីពាក្យជាច្រើនពីសំស្ក្រឹតនិងបាលីការខ្ចីពីសំស្ក្រឹតបានចាប់មានតាំងតែពីដើមគ្រិស្តសករាជមកម្ល៉េះគឺមុនដំបូងតាមរយៈឥទ្ធិពលនៃព្រហ្មញ្ញសាសនា Puis, durant l'époque dite post-angkorienne, c'est à trois types de langues que le khmer a beaucoup emprunté. D'abord le pali, qui vint en partie seulement remplacer ou doubler le vocabulaire sanskrit en même temps que les Khmer adoptaient le bouddhisme du petit véhicule. Puis le siamois, la langue des Thaïlandais, avec notamment l'empreinte du système de classificateurs, mais aussi nombre de termes institutionnels. Les siamois se sont installés dans la zone par migration d'abord à partir du Yunnan au IXe siècle, puis ils se sont fait les supplétifs des armées mongoles au XIIIe siècle et se sont alors taillés des royaumes sur les territoires des Mon et des Khmer. Mais il faut tout de suite remarquer que les choses sont beaucoup plus complexes en ce qui concerne les relations entre le Khmer et le siamois. L'ouvrage de Michel Antemle sur les emprunts retour a montré que beaucoup de termes empruntés par les Khmer aux siamois étaient en réalité de vieux mots Khmer que les siamois avaient empruntés aux Khmer à l'époque angkorienne. ក្រុមភាសាប្រភេទទី3ដែលខ្មែរខ្ចីមកប្រើក្នុងសម័យក្រោយសម័យអង្គរនេះគឺភាសាពេរសភាសាម៉ាឡេនិងភាសាចិន Enfin, avec la signature du protectorat français en 1963, sont arrivés des mots français, surtout des termes administratifs et techniques, souvent passés par le vietnamien, car les Vietnamiens travaillaient au service des Français dans l'administration, de même qu'ils travaillaient souvent dans les petits métiers de rue comme le garage, etc. Il y a également des empreintes aux Vietnamiens à proprement dit, des termes culinaires. ចាប់តាំងពីសម័យអ៊ុនតាក់មកខ្មែរយើងខ្ចីពាក្យនិងវេយ្យាករណ៍មកពីភាសាអង់គ្លេសជាច្រើនពីទីនិយាយពីភាសារបស់យើងសូមចប់ត្រឹមនេះខ្ញុំរីករាយនឹងបានត្រឡប់មកជួបប្រិយមិត្តអ្នកស្ដាប់ជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយសូមអរគុណនិងសូមជម្រាបលា Notre chronique bilingue touche maintenant à sa fin. J'aurai le plaisir de vous retrouver la semaine prochaine pour un nouveau sujet. Merci et à la semaine prochaine.
វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង លោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់វិទ្យុយើងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង 7 ព្រឹកស្អែកបន្តទៀតដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងរៀបចំជូនដោយលីមេងហួរខ្ញុំសូមអរគុណរ៉ាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរតម៉ូនីកានិងសហការីសូមអរគុណនិងសូមជម្រាបលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង